រងផ្លូវ34ខ្សែដែលរដ្ឋាភិបាលសាំងសុងនៅខេត្តប្រសេះហនុពេលនេះបានបញ្ចប់រីករលជាស្ថាបពហើយ គម្រោងផ្លូវ34ខ្សែដែលរាជរដ្ឋាភិបាលសង្សាំងឡាំងក្នុងខេត្តប្រសេហនុបើនេះបានបញ្ចប់ជាស្ថានភាពឯការប្រកួតតទល់ជួនរដ្ឋបាលខេត្តនឹងធ្វើឡើងក្នុងពេលឆាប់ឆាប់នេះក្នុងចំណោមផ្លូវទាំង34ខ្សែដែលបានចាក់ឧតកាស៊ូមានផ្លូវរណបខ្លះដូចជាផ្លូវឡើងចោចំណត់វត្តលឺពីសង្កាត់លេខ1មកសង្កាត់លេខ2ជាដើមມັນមានចាក់ក្រាលកៅស៊ូទេគឺប្រើបច្ចេកទេសត្រាំចាក់បេតុងប៉ុន្តែបានរៀបចំហេដ្ឋារចនាសម្ព័ន្ធសងខាងផ្លូវដូចជាផ្លូវដែលចាក់ក្រាលកៅស៊ូដែរ ប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តប្រសេះហនុលោកបូរីវង្សសណិតបញ្ជាក់ថាការស្ថាបនាផ្លូវក្នុងក្រុងប្រសេះហនុត្រូវបានបែងចែកជា3គម្រោងខុសៗគ្នាដោយគម្រោងទី1គឺគម្រោងផ្លូវ34ខ្សែរបស់ថ្នាក់ជាតិដោយបានបញ្ចប់គម្រោងហើយគម្រោងទី2គឺគម្រោងរបស់ថ្នាក់ខេត្តដែលបច្ចុប្បន្នកំពុងស្ថាបនាជាបន្តបន្ទាប់ហើយគម្រោងទី3គឺជាចំណុយពិសពរជនក្រៅពីគម្រោងទាំង3ខាងលើដែលបាននឹងកំពុងអនុវត្តបើតាមលោកប្រធានមន្ត្រីបញ្ជាក់ថា រដ enfin, ្ឋបាលខេត្តក៏កំពុងស្វះស្បែងរងធមិកាតាមដោយជួចជុលស្ថានភាពផ្លូវដែលនៅសេសសល់មួយចំនួនទៀតទាំងក្នុងក្រុងប្រសេហនុនិងផ្លូវតាមមូលដ្ឋានឃុំស្រុកក្នុងខេត្តដែលឡៃចំពោះផ្លូវមួយខ្សែ 2O1 ទៅ O5 ក្នុងសង្កាត់លេខ4ដែលបានចាក់ក្រាលជាបេតុងកម្លាំងមកលុបបរិយាវងសណ្ឋិតបញ្ជាក់ថានៅរក្សាស្ថានភាពដាក់ឲ្យប្រើប្រាស់ដោយបច្ចុប្បន្នសិនមិនទាន់មានកម្រងអវ័យបន្ថែមផ្សេងទេពីនាងខ្ញុំស្រីណេតដេថាមញូស